ថ្ងៃនេះអតិថិជនគាត់បានយកទូរស័ព្ទ iPhone 11 Pro Max យកមកធ្វើការផ្លាស់ប្ដូរអេក្រង់ស៊ីនថ្មីនៅហាងកម្ម Fix Mobile Service របស់យើងជាងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone មានបញ្ហាផ្នែកអេក្រង់ណាដែលចង់ចំណេញថវិកានិងចំណាយលុយអស់តិចដូច្នេះបងប្អូនអាចធ្វើការផ្លាស់ប្ដូរអេក្រង់ស៊ីនថ្មីនៅហាងកម្ម Fix Mobile Service របស់យើងផងដែរហើយឥឡូវនេះកម្ម Fix Mobile Service របស់យើងក៏មានថែមជូននៅកាដូពិសេសជូនបងប្អូនទៀត ដោយគ្រាន់តែបងប្អូនធ្វើការចុច like មួយនិង share មួយបងប្អូននឹងទទួលបាននៅដុំសាកទំហំ25វ៉ាត់ជូនបងប្អូនដោយឥតគិតថ្លៃតែម្ដងហើយអ្វីដែលសំខាន់មួយទៀតនៅពេលដែលបងប្អូនមកជួសជុលគឺបងប្អូនគ្រាន់តែអង្គុយរងចាំបាទត្រឹមតែរយៈពេល15ទៅ30នាទីទេគឺបងប្អូនអាចទទួលយកទូរស័ព្ទបងប្អូនត្រឡប់ទៅវិញបានហើយហើយក្នុងអំឡុងពេលដែលបងប្អូនអង្គុយរងចាំនេះ គឺយើងមានកាដូថែមជូនជាមួយនឹងភេសជ្ជៈដូចជាកាហ្វេផ្សេងៗហ្នឹងជូនបងប្អូនពិសាដោយឥតគិតថ្លៃទៀតបាទពិតជាពិសេសខ្លាំងមែនទែនហើយសាខារបស់យើងគឺមាន2ទី1នៅជាប់រង្វង់មូលស្តុបកម្មកូនិងសាខាទី2ជាប់រង្វង់មូលស្តុបទូគោកនេះតតែម្ដងអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតអរគុណបងប្អូន តោះបងប្អូនខ្ញុំជូនបងប្អូនទៅមើលបាទសហការីនិងក្រុមការងារនៅខាងក្នុង កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។